sớm chú ý cho subscribe nhé mọi phong rồi tôi quan video thông báo cho mọi người biết sớm mà ក្មេងមានណាខ្វល់រស់ស៊ីងកលគ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យមិនដល់ឲ្យឈួរព្រីមរើនាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទីមួយអរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រីសន្យាបានទេពួកយើងមិនលែងដែរគ្នាស្មោះត្រង់លូចាចូរីអូនសូមរកបាយពងងាររហូត ពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដៅបំរាមហាមលួយក្បត់ស្បន់នឹងមុខអូនបានទេពីពេលនេះទៅបេះដូងអូនជារបស់បងហើយបេះដូងបងក៏ជារបស់អូនដែរសន្យាគួរដៃមិនរួចប្រែថ្ងៃស្នេហ៍មួយនេះជានិរន្តរ៍ ក្មេងមានណាខ្វល់រស់ស៊ីងកលគ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យមិនដល់ឲ្យឈួរព្រីមរើនាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទីមួយអរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រីសន្យាបានទេពួកយើងមិនលែងដែរគ្នាស្មោះត្រង់លូចាចូរីអូនសូមរកបាយពងងាររហូត ពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដៅបំរាមហាមលួយក្បត់ស្បន់នឹងមុខអូនបានទេពីពេលនេះទៅបេះដូងអូនជារបស់បងហើយបេះដូងបងក៏ជារបស់អូនដែរសន្យាគួរដៃមិនរួចប្រែថ្ងៃស្នេហ៍មួយនេះជានិរន្តរ៍ ពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដៅបំរាមហាមលួយក្បត់ស្បន់នៅមុខអូនបានទេពីពេលនេះទៅបេះដូងអូនជារបស់បងហើយបេះដូងបងក៏ជារបស់អូនដែរសន្យាគួរដៃមិនរួចប្រែថ្ងៃស្នេហ៍មួយនេះជានិរន្តរ៍ សូមជួយ subscribe នេះមួយផងដើម្បីទៅបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ